ជំរាបសួរពុកម៉ែបងប្អូនអរគ្នាមកកាន់ Channel Solo Sin Official ខ្ញុំបាទហើយថ្ងៃនេះដែរគឺខ្ញុំមកធ្វើវីដេអូដែលទាក់ទងជាមួយនឹងការភ្ជាប់កុងធនាគារជាមួយនឹង Play Store ដើម្បីយើងទិញកម្មវិធីដូចជាទិញ game ឬក៏ book pack បូអីដោយ free មិនបាច់ទៅពឹងគេអញ្ចឹងណាហើយបងប្អូនណាដែលចង់ដឹងចូលទស្សនាវីដេអូរបស់ខ្ញុំនេះដល់ចប់បងប្អូននឹងចេះទាំងអស់គ្នាជាដំបូងគឺយើងចូលទៅក្នុង Play Store របស់យើងមកដែលជាកន្លែង down game ហ្នឹងយើងចូលទៅក្នុង Play Store ហើយយើងចុចទៅកន្លែង profile របស់យើងខាងស្ដាំដៃនេះយើងចុចចូលមកខាង profile របស់យើងនឹងហើយយើងអស់ទៅក្រោមបន្តិចទៅយើងរកមើលពាក្យការបង់ប្រាក់នឹងជាវដែលមាន cloud ទី3នេះយើងចុចចំនឹងមកអូខេបន្តយើងចុចចូលមកបែបហ្នឹងហើយយើងចុចខាងលើគេនេះវិធីបង់ប្រាក់យើងចុចទៅចំហ្នឹងហើយអូខេយើងចុចចូលមកបែបហ្នឹងហើយយើងចុចចូលកន្លែងបញ្ចូលកាតអនុទានឬអនុពន្ធយើងចុចកន្លែងកាតហ្នឹងមកតមកយើងចុចបញ្ចូលលេខកង់របស់យើងទៅខ្ញុំ copy រួចហើយខ្ញុំចុចយកបណ្ដោយទៅហើយយើងវាយដាក់ខែឆ្នាំយើងវាយដាក់ខែឆ្នាំលេខកង់យើងហើយដាក់លេខ CVV តមកយើងចុចរក្សាទុកទៅអូខេរងចាំបន្តិចអូខេឥឡូវបានសម្រេចហើយអញ្ចឹងសម្រាប់បងប្អូនណាដែលអត់ទាន់ដឹងថាយកលេខកង់ធនាគារមកពីណាដើម្បីដាក់ហ្នឹងបងប្អូនអាចsubscribe channel របស់ខ្ញុំនេះមួយហើយចុចសញ្ញាកណ្ដឹងដើម្បីខ្ញុំធ្វើវីដេអូប្រាប់ពីរបៀបយកលេខកង់ធនាគារមកដាក់អូខេអរគុណច្រើន